ដំណាំមួយចំនួននៅត្រូវបានបដិដភ្លើងចាប់តាំងពីថ្ងៃទី1ដល់ថ្ងៃទី4ខែកក្កដាមេគង្គឡែនផ្ដើមជីវិតជោគជ័យនិងរីករាយនៅទីនេះ អគ្គេសនីកម្ពុជាបានជូនដំណឹងស្ដីពីការអនុវត្តការងារជួចជុលផ្លាស់ប្តូរដំឡើងបរិខានានានិងរុះរើកន្លងខ្សែបណ្ដាញអគ្គេសនីដើម្បីងាយស្រួលដល់ការដ្ឋានពុករីតភ្លើងរយៈពេល4ថ្ងៃចាប់តាំងពីថ្ងៃទី1ខែកក្ដដាដល់ថ្ងៃទី4ខែកក្ដដាឆ្នាំ2021ដែលនឹងធ្វើឲ្យដាច់ភ្លើងទៅតាមពេលវេលាក្នុងតំបន់មួយចំនួននៅភ្នំពេញនិងខេត្តកណ្ដាលក្នុងសេចក្ដីជូនដំណឹងខាងលើអគ្គេសនីកម្ពុជា នឹងអនុវត្តការងារជួសជុលផ្លាស់ប្តូរដំឡើងប៉ារិក្ខានិងរុះរើកន្លងខ្សែបណ្ដាញបង្កកលក្ខណៈដល់ការរឋានពង្រឹងផ្លូវនៅតាមតំបន់ក្នុងសង្កាត់ខណ្ឌមួយចំនួននៅតាមពេលវេលាដូចខាងក្រោម1ថ្ងៃប្រហោះទី1ខែកក្កដាឆ្នាំ2021កក្នុងចន្លោះម៉ោង8:00ដល់ម៉ោង13:00នៅខណ្ឌរុស្សីកាវតំបន់ផ្លើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ទូសង្កែទី2សង្កាត់រុស្សីកាវសង្កាត់គីឡូម៉ែត្រលេខ6សង្កាត់ច្រាំងចម្រេះទី1សង្កាត់ច្រាំងចម្រេះទី ពីសាខាវត្តភ្នំខណ្ឌសែនសុខដំរန်ភ្លឹងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ទឹកថ្លាសង្កាត់អូបីក្អមសាខាអូបីក្អមខណ្ឌពោធិ៍សែនជ័យដំរန်ភ្លឹងលេខបត51 PI 951 PP 2796ស្ថិតនៅក្នុងសង្កាត់កាកាទី1សង្កាត់កាកាទី2សាខាអូបីក្អមនៅសាខាអូដឹមខណ្ឌច្បារអំពៅដំរန်ភ្លឹងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ព្រៃថ្មីសង្កាត់ក្បាលក សង្កាត់ព្រែកឯងសាខាចាក់អងរែកក្រោមខក្នុងចន្លោះពីម៉ោង8:00ដល់ម៉ោង16:00នៅខណ្ឌដង្កោតំបានភ្លើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ដង្កោសង្កាត់ជើងឯកសង្កាត់ព្រៃសសាខាទួលបង្រខណ្ឌទួលគោកតំបានភ្លើងលេខបផ307 OP095 ស្ថិតនៅក្នុងសង្កាត់ទឹកល្អទី3សាខាអូបៃក្អមខណ្ឌកម្ពុជាតំបានភ្លើងលេខ P901 ស្ថិតក្នុងសង្កាត់កណ្ដោកសាខាទួលបង្រ ២ថ្ងៃសុក្រទី២ខែកក្កដាឆ្នាំ2021 កខក្នុងចន្លោះពីម៉ោង8:00ដល់ម៉ោង13:00នៅខណ្ឌពោធិ៍សែនជ័យតំបន់ផ្លើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ចំចៅទី1សង្កាត់ចំចៅទី2សង្កាត់ចំចៅទី3សង្កាត់កាកាទី1សង្កាត់កាកាទី2សាខាទូពង្ររនៅសាខាអូដឹមខណ្ឌព្រៃភ្នៅតំបន់ផ្លើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ព្រៃភ្នៅសង្កាត់សំរោងសាខាវត្តភ្នំខេត្តកណ្ដាលតំបន់ផ្លើងមួយចំនួនដែលស្ថិតនៅក្នុងស្រុកពញាឯកសាខាវត្តភ្នំខក្នុងចន្លោះពីម៉ោង8:00 ដល់ម៉ោង16:00នៅខណ្ឌទូកតំបានភ្លើងលេខបត356តំបានភ្លើងលេខបត356ស្ថិតនៅក្នុងសង្កាត់បឹងសាឡាងសាខាអូបៃក្អមខណ្ឌឫស្សីកាវតំបានភ្លើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ឫស្សីកាវសង្កាត់គីឡូម៉ែត្រលេខ6សង្កាត់ចរាំងចម្រេះទី1សង្កាត់ចរាំងចម្រេះទី2សាខាវាត់ភ្នំខណ្ឌសែនសុខតំបានភ្លើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ទឹកថ្លាសង្កាត់អូបៃក្អមសាខាអូបៃក្អម កាន់ជាមន្ទីរអំពៅតំមានភ្លើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ព្រែកឯងសាខាចាក់អងរ៉េក្រោមក្រុងតាខ្មៅខេត្តកណ្ដាលតំមានភ្លើងលេខបត411ស្ថិតក្នុងសង្កាត់តាខ្មៅសាខាចាក់អងរ៉េក្រោម3 ថ្ងៃសៅរ៍ទី3ខែកក្កដាឆ្នាំ2021កក្នុងចន្លោះពីម៉ោង8:00ដល់ម៉ោង13:00នៅខណ្ឌសែនសុខតំរ៉ាំភ្លើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ភ្នំពេញថ្មីសង្កាត់គោគលៀងសាខាអូបីកអមនិងសាខាអូដឹមខណ្ឌពោធិ៍សែនជ័យតំរ៉ាំភ្លើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ចំការទី1សង្កាត់ចំការទី2សាខាទួលពងរខណ្ឌដងកៅតំរ៉ាំភ្លើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ព្រៃសសង្កាត់ពងទឹកសាខាទួលពងរខណ្ឌព្រែកភ្នៅតំរ៉ាំភ្លើងមួយចំនួន ស្ថិតនៅក្នុងសង្កាត់ព្រៃភ្នៅសង្កាត់សំរោងសាខាវត្តភ្នំខក្នុងចន្លោះម៉ោង8:00ដល់ម៉ោង16:00 នៅក្នុងក្រុងតាកខ្មៅខេត្តកណ្ដាលតំបន់ផ្លើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់តាកខ្មៅសង្កាត់កំពង់សំណាញ់សង្កាត់ស្វាយរលំសាខាចាក់អងរ៉ៃក្រោមស្រុកអងស្នួលខេត្តកណ្ដាលតំបន់ផ្លើងមួយចំនួនដែលស្ថិតនៅក្នុងឃុំសម្រោងលើឃុំដំណាក់អំពិលឃុំលំហាជឃុំព្រៃពួយសាខាអូដឹមខេត្តកំពង់ស្ពឺតំបន់ផ្លើងមួយចំនួនដែលស្ថិតនៅក្នុងស្រុកសម្រោងតងខេត្តកំពង់ស្ពឺតំបន់ផ្លើងមួយចំនួនដែលស្ថិតនៅក្នុងស្រុកសម្រោងតងស្រុកកងពិសីអក្សរសេនីកំពង់ ពី4ថ្ងៃអាទិត្យទី4ខកកក្ដាឆ្នាំ2021កក្នុងចន្លោះម៉ោង8:00ដល់ម៉ោង13:00នៅខណ្ឌពោធិ៍សែនជ័យតាមបានភ្នើងលេខបត53 P1 359ស្ថិតនៅក្នុងសង្កាត់ចំចៅទី1សង្កាត់ចំចៅទី2សាខាតួបងរខណ្ឌសែនសុខតាមបានភ្នើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ទឹកថ្លាសង្កាត់អូបៃក្អម សង្កាត់អូបីក្អមសាខាអូបីក្អមនិងសាខាទូពងរខក្នុងចន្លោះពីម៉ោង8:00ដល់ម៉ោង16:00នៅខណ្ឌជ្រោយចង្វាដំបានភ្លើងលេខ P1443 P1540 P2498 ស្ថិតក្នុងសង្កាត់ប្រែក្លៀបសង្កាត់ជ្រោយចង្វាសាខាវាត់ភ្នំ ខ័នសានសក់តំបានភ្លើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ភ្នំពេញថ្មីសង្កាត់គោគលៀងសង្កាត់ក្រាំងធ្នងសាខាអូបៃកអមនិងសាខាអូដឹមខ័នប៉ូសានជ័យតំបានភ្លើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ចោមចៅទី1សង្កាត់ចោមចៅទី2សង្កាត់កាកាទី1សង្កាត់កាកាទី2សាខាទូពងរនិងសាខាអូដឹមខ័នដងកៅតំបានភ្លើងមួយចំនួនដែលស្ថិតនៅក្នុងសង្កាត់ដងកៅសង្កាត់ប្រៃស សាខាទូបង្រក្រុងតាខ្មៅខេត្តកណ្ដាលតំបានភ្លើងលេខ P51248 ស្ថិតក្នុងសង្កាត់ព្រែកហូសាខាជាអងរៃក្រោមទូរស័ព្ទទៅម្នាក់ដំណោសាខាវាត់ភ្នំ085 766566សាខាអូបៃក្អម061 068 066 333 226សាខាអូដឹម016 068 077 445 666សាខាទួលគងរ010ឬ085 841 747សាខាជាអងរែកក្រោម078 766 166អគិសនីកំពង់ស្ពឺ086 987 116នឹងទីស្ដនការគណ្ដាលអគិសនីកម្ពុជា1298សម្រាប់ព័ត៌មានលម្អិតសូមអានលេខទូរស័ព្ទនំងរបស់អគិសនីកម្ពុជាទាំងស្រុង